Ok, lâu dương mau bắn to mê riêng bắn to mùi tiến tiện tông cho mùi nâng ca mình ad lib chẳng tiện tông cho mùi nâng ad lib vì ai chia andro ai chia solo ai chia cô đà mùi tiết ad lib cho mùi nâng con song guitar cứ cho mùi khỉ chẳng lâu nít nhưng thưa ca bằng hai tiện tông cho mùi nâng con song guitar đòi like guitar con sóng miền tại mặt tạ chẳng dương mình bằng cao ở group được có bảo thế dương ai phương cam mình đã định là lừa tạ cái ta tại mặt hòn ok ok nếu cứ bạn thì con song guitar ok trong vì miền chân chẳng dương chập đàm dương từ phương ca edit là lừa tại cái ta tên mà đó chẳng chúng hiến tim mũi cứ nhôm mà phương ca clean resident chỉ mùi nâng pha filter chẳng chúng ai prao chỉ mùi nâng EQ mùi tiền ok chẳng chúng prao chỉ mùi nâng C4 stereo xong tục EQ4 Q4 stereo ok chẳng chúng vừa ca active band tầng óc vì miễn 4 band khiếm chập đam vừa ca tờ lẹ frequency cùng ao via sâu 2 page ok ok chẳngខ្ញុំធ្វើការ clean EQ នៅលើ Q4 ចឹងខ្ញុំប្រើ EQ2 ទី1 fab ហើយទី2 Q4 ជំហានទី3គឺខ្ញុំប្រើវាជាមួយនឹង NLS channel stereo ខ្ញុំប្រើវាជាមួយនឹង mic ខ្ញុំធ្វើការបង្ហើប dry ត្រឹម 2 ចុចអូខេបន្ទាប់មកទៀតខ្ញុំប្រើវាជាមួយនឹង grammar tape អូខេ grammar tape ខ្ញុំប្រើវាត្រឹមបូក 3 floater ក៏ខ្ញុំតម្លាក់វិញដែរខ្ញុំប្រើវាតិចបំផុត floater
បន្ទាប់មកទៀតខ្ញុំប្រើវាជាមួយនឹងCLA 76ជាប្រភេទ classical compression CLA 76អូខេខ្ញុំធ្វើការបន្ថែម attacks អូខេ release ខ្ញុំបើកឲ្យអស់ដើម្បីឲ្យវាមានខ្យល់ឲ្យវាមានខ្យល់កតុយអូខេ រីឯ input គឺខ្ញុំតម្លាក់មកត្រឹម20ជាង output ខ្ញុំយក30ធម្មតាអូខេរីឯតកតងជាមួយនឹង ratio ខ្ញុំប្រើត្រឹមតែ4ទេអូខេអញ្ចឹងជំហានបន្ទាប់ទៀតខ្ញុំប្រើវាជាមួយនឹង CLA មួយទៀត CLA 3A CLA 3A stereo អូខេអូខេអញ្ចឹងខ្ញុំធ្វើការបន្ថយ gain ខ្ញុំបន្ថយ gain មិនឲ្យខ្លាំងពេកទេតែ peak reduction ការកាត់សំឡេងបែកឬក៏សំឡេង peak ឬក៏សំឡេង click អញ្ចឹង peak reduction គឺពិតជាសំខាន់សម្រាប់ការប្រើប្រាស់ CLA អញ្ចឹងគឺខ្ញុំយកវា 4.5 peak reduction អូខេអញ្ចឹងអានេះខ្ញុំយក GR ធម្មតាហើយខាងនេះខ្ញុំប្រើ compress ឯកម្រិត hertz របស់វា hertz របស់វា analog គឺខ្ញុំប្រើវា60 hertz អូខេមួយទៀតគឺខ្ញុំប្រើវាជាមួយនឹង SSL អូខេអញ្ចឹងខ្ញុំប្រើជាមួយនឹង SSL channel អូខេ SSL channel គឺជា strip ដែលខ្ញុំបានធ្វើការបង្ហាញនៅលើវីដេអូមុនហើយអូខេអញ្ចឹងខ្ញុំធ្វើការ adjust អញ្ចឹងជំហានទី1គឺខ្ញុំត្រូវធ្វើការ block low សិនដោយខ្ញុំប្រើជាមួយនឹង filter អូខេជំហាន1បន្ទាប់មកខ្ញុំ clean high បន្ថែមមិនឲ្យខ្លាំងពេកទេហើយយើងប្រើបន្តិចទេអញ្ចឹងតកតងជាមួយនឹង high frequency នេះគឺខ្ញុំធ្វើការទម្លាក់កម្រិត hertz អូខេរីឯ high mid frequency ខ្ញុំធ្វើការ adjust តម្លើងហើយ kilohertz គឺខ្ញុំយករហូតដល់ 7k អូខេ at band គឺខ្ញុំធ្វើការបន្ថយអូខេlow mid frequency គឺខ្ញុំធ្វើការដំឡើងអូខេរីឯ kilohertz គឺខ្ញុំយកមកដក3 bell សម្រាប់ bell គឺខ្ញុំយកវា center 1.5k ស្មើនឹង 1500អូខេរីឯ low frequency គឺខ្ញុំបូក3បាទបូក3ហើយខ្ញុំបន្ថែមកម្រិតគីឡូយកមកលើ100បន្ថយមកវិញសុំទោសយើងបន្ថយមកវិញយើងស្ដាប់ជាក់ស្ដែងកុំឲ្យវា low ពេកអូខេនេះគឺជា technical នៅក្នុងការ mix ប្រភេទកង់សង់ឬក៏ ad-lib guitar ហើយយើងអាចធ្វើការ solo នេះយើង bypass អូខេចឹងខ្ញុំធ្វើការបន្ថយដោយសារវារៀង low បន្តិចខ្ញុំធ្វើការបន្ថយ low frequency នេះអូខេ
reverb ឬក៏ delay យើងនៅតែរក្សាទុកដដែលទេអូខេក៏នៅមានរៀងសារជាតិ low បន្តិចយើងធ្វើការ adjust បន្ថយអូខេអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ stop នីមួយនៅលើវីដេអូរបស់យើងអញ្ចឹងអាចធ្វើការ stop ហើយអាចធ្វើការ adjust setting ទៅតាមនឹងបានហើយខ្លាំងពេកយើងអាចធ្វើការបន្ថយបានមិនមែនថាខ្លាំងត្រូវដាក់ប៉ុណ្ណឹងបានព្រោះមិនទេពីព្រោះវាតាមតថភាពជាក់ស្ដែងអញ្ចឹងនៅពេលដែលយើងលើទៅយើងមានអារម្មណ៍ថាលើសឬក៏មានបញ្ហាអីគឺយើងចាប់ផ្ដើមយើងធ្វើការកែកុនវាអញ្ចឹងណាអញ្ចឹងអាចធ្វើការ stop មកហើយយើងអាចនឹងសេរីតាមយើងអាចធ្វើការសេរី adjust setting ទៅតាមហ្នឹងអូខេអញ្ចឹងនេះគឺជា tutorial មេរៀនតាក់ទងជាមួយនឹងការmake ad lib ឬក៏កង់សង់ហ្គីតាអញ្ចឹងមិនថាប្រភេទ acoustic មិនថាប្រភេទ electronic ទេឲ្យតែប្រភេទកង់សង់ឬក៏ ad lib បានន័យថាជាបតិរបស់ហ្គីតាអញ្ចឹងគឺយើង make plugin ទៅប៉ុណ្ណឹងហើយមួយទៀតការ make ហ្នឹងវាអាស្រ័យទៅលើចំណង់ចំណូលចិត្តរបស់អ្នកបច្ចេកទេសដែរអ្នកបច្ចេកទេសគាត់ខ្លះគាត់ប្រើ plugin ផ្សេងក៏មិនចាប់ទុកថាខុសដែរប៉ុន្តែយើងត្រូវរៀនស្វែងយល់តាក់ទងជាមួយនឹង compressor អញ្ចឹងអ្វីដែលជាចំណុចសំខាន់ហ្នឹងខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹង compressor តែប៉ុណ្្នឹងទេតើប្រភេទ compressor មានអីខ្លះ compressor គឺវាមាន tube វាមាន tape វាមានអីទៀតវាមាន de-esser វាមានអីច្រើនណាស់វាមាន multi band វាមាន crossover វាមានអីសពគ្រប់បែបយ៉ាងទាំងអស់គេហៅថា compressor ទាំងអស់នោះអញ្ចឹង compressor ក៏វាជួយវាមានអត្ថប្រយោជន៍ច្រើនសម្រាប់តន្ត្រីដែរគឺវាជួយបង្កើត energy សំឡេងឧបករណ៍ដូរតន្ត្រីឬក៏សំឡេងចម្រៀងឬក៏សំឡេង sound ambient sound អីហ្នឹងគឺឲ្យខ្លាំងកាលណាបើសិនយើងមិនចេញខ្លាំងគឺយើងចាក់គឺវាព្រោះវាមាន energy វាមានថាមពលវាមានកម្លាំងអូខេឥឡូវខ្ញុំសូមបញ្ចប់តាក់ទងជាមួយនឹង tutorial guitar ប៉ុណ្ណឹងអូខេយើងនឹងបន្តនៅមេរៀនក្រោយទៀតបាទអរគុណ